ឈប់មកដឹងអំពី spec និងតម្លៃឈុត keyboard gaming brand Rapoo ទាំងអស់គ្នា។ បាទទាំងអស់នេះគឺជាប្រភេទ keyboard gaming brand Rapoo ដែលមានច្រើន option។ តោះមកដឹងតម្លៃនិង spec របស់ Rapoo V50S។ នេះគឺជាប្រភេទ keyboard gaming មានភ្លើង RGB មានមុខងារ media controller ភ្ជាប់មកជាមួយ waterproof ចំណែកឯកម្រិតភាពធន់គឺ8លានចុចនៃពុម្ពនីមួយៗចំពោះតម្លៃវិញគឺត្រឹមតែ19.50ដុល្លារ តោះមកដឹងតម្លៃនិង spec របស់ Rapoo V500 Pro 87ទាំងអស់។ ចំណែក keyboard gaming នេះប៊ូតុងចុច mechanic តួធ្វើអំពីអាលុយមីញ៉ូម response រហ័សភ្ជាប់មកជាមួយមុខងារ keycap និង waterproof កម្រិតភាពធន់60លានចុចនៃពុម្ពនីមួយៗចំពោះតម្លៃត្រឹមតែ27ដុល្លារ តោះយើងមកដឹងតម្លៃនិង spec របស់ Rapoo V500 Pro New version ទាំងអស់គ្នា។ គឺជាប្រភេទ keyboard gaming ដែលអាចធ្វើការដកខ្សែនិង remove cover ប៊ូតុងចុច mechanic មានភ្លើងចំនួន10 5 style មានប្រព័ន្ធ waterproof មានមុខងារ keycap កម្រិតភាពធន់60លានចុចនៃពុម្ពនីមួយៗមានចំនួន4ពណ៌តម្លៃ39ដុល្លារ តោះយើងមកដឹងតម្លៃនិង spec របស់ Rapoo V500 Pro Multi Mode។ មួយនេះក៏ជាប្រភេទ keyboard gaming ដែលលេចធ្លោជាងគេភ្ជាប់មកជាមួយប៊ូតុង mechanic ដែលប្រើប្រាស់តាមរយៈ Bluetooth ក៏បានតាមរយៈ wireless ក៏បាននិងតាមរយៈខ្សែក៏បានអាចធ្វើការភ្ជាប់ប្រើចំនួន5ម៉ាស៊ីនគឺជាប្រភេទសាកថ្មបាត keyboard គឺមានភ្លើង RGB ចំពោះពុម្ពចុចជាប្រភេទភ្លើងពណ៌ស19 style យើងអាចធ្វើការ remove cover បានកម្រិតភាពធន់60លានចុចនៃពុម្ពនីមួយៗ keyboard មានចំនួន3ពណ៌តម្លៃត្រឹមតែ65ដុល្លារ តោះយើងមកដឹងតម្លៃនិង spec របស់ Rapoo V708A។ ចំពោះ keyboard មួយនេះរូបរាងស៊ីវិល័យមានប៊ូតុង mechanic និងមុខងារ waterproof តួធ្វើអំពីអាលុយមីញ៉ូមដែលប្រើប្រាស់តាមរយៈ Bluetooth ក៏បានតាមរយៈ wireless ក៏បាននិងតាមរយៈខ្សែក៏បានអាចធ្វើការភ្ជាប់ប្រើចំនួន5ម៉ាស៊ីនគឺជាប្រភេទសាកថ្មភ្ជាប់មកជាមួយភ្លើង10និង7 style response រហ័សកម្រិតភាពធន់60លានចុចនៃពុម្ពនីមួយៗតម្លៃត្រឹមតែ68ដុល្លារតែប៉ុណ្ណោះសូមបញ្ជាក់ណារាល់ការជាវ product Rapoo ទាំងអស់គឺមានការធានារយៈពេល1ឆ្នាំប្រសិនបើអតិថិជនមានបំណងចង់ជាវដុំឬយកទៅលក់បន្តខាងក្រុមហ៊ុននឹងមានតម្លៃពិសេសជូន។